បាទសូមអនុញ្ញាតគោរពហើយក៏ជម្រាបសួរដល់មាតាបិតាអាជីវាលព្រមទាំងកូនកូនទាំងអស់គ្នាជួបគ្នានៅក្នុងម៉ោងទី2បន្ទាប់ពីទាំងអស់គ្នាយើងបានសម្រាករយៈពេល10នាទីឃើញថាកូនកូនទាំងអស់គ្នាប្រហែលជាកំពុងតែបញ្ចប់នៅក្នុងកិច្ចការផ្ទះមុខវិជ្ជាគណិតហើយអូខេអញ្ចឹងនៅក្នុងម៉ោងទី2នេះគឺយើងទាំងអស់គ្នាយើងសិក្សាទៅលើមុខវិជ្ជាភាសាខ្មែរភាសាខ្មែររបស់យើងក៏យើងរៀនដល់មេរៀនជ្រៅដែរហើយច្រើនដែរយើងនៅសល់តែ2មេរៀនទេគឺយើងនឹងបញ្ចប់ហើយដូច្នេះបងប្អូនគ្នាសូមរៀបចំឲ្យបានស្អាតបាតត្រឹមត្រូវដើម្បីឲ្យបងប្អូនគ្នាយើងចូលរួមហើយយើងអាចរៀនបានហើយយើងអាចយកទៅប្រើប្រាស់នៅថ្ងៃអនាគតផងដែរអរគុណសូមអានចំណងជើងបងប្អូនសូមអានចំណងជើងរំលឹកជាមួយលោកគ្រូបន្តិចហើយយើងនឹងចូលរួមជាមួយលោកគ្រូបន្តទៀតតែម្ដងតោះសូមអានជាមួយលោកគ្រូទាំងអស់គ្នាភាសាខ្មែរថ្នាក់ទី4អំណានរឿងទឹកជ្រោះបរិសុទ្ធទំព័រ130បាទជាមេថាកាលពីថ្ងៃសុកនោះគឺយើងអស់គ្នាបានធ្វើលំហាត់ហើយយើងក៏បានរៀនអំណាននឹងរួចមកហើយដែរកាលពីថ្ងៃពុទ្ធហើយថ្ងៃព្រហស្បតិ៍ថ្ងៃសុកគឺយើងបានរៀនបញ្ចប់ហើយហើយត្រង់ចំណុចអំណាននេះគឺយើងបានដឹងហើយអំពីរឿងទឹកជ្រោះបរិសុទ្ធនេះគឺមានបរិយ3នាក់ដែលគាត់ធ្វើដំណើរទៅហើយនៅពេលដែលគាត់ធ្វើដំណើរហត់គាត់ចាប់ដើមចូលទៅស្នាក់អាស្រ័យនៅក្រោមដើមឈើមួយហើយក្បែរមាត់ជ្រោះកាលណាដែលគាត់បានហត់ហើយគាត់ចាប់ដើមស្រែកទឹកហើយគាត់ក៏កបងទឹកជ្រោះនោះបរិភោគនៅពេលដែលគាត់បរិភោគឆ្អែតហើយគាត់ក៏កលេចមើលខាងលើគាត់ឃើញផ្ទាំងមួយដែលគេសរសេរអំពីទឹកជ្រោះគឺមានប្រយោជន៍សម្រាប់មនុស្សទាំងអស់ហើយគាត់ក៏ចាប់ដើមនាំគ្នាបកស្រាយកាត់ស្នាយអំពីប្រស្នាដែលនៅលើផ្ទាំងដែលគេបានសរសេរនោះអញ្ចឹងគាត់ចាប់ផ្ដើមនិយាយហើយអញ្ចឹងសរុបទៅគឺរឿងទឹកជ្រោះបរិសុទ្ធនេះគឺចង់បងរៀនឲ្យមនុស្សទាំងអស់គឺមានទឹកចិត្តជ្រះថ្លាបរិសុទ្ធដូចជាទឹកជ្រោះអញ្ចឹងអ្នកណាមកក៏អាចបរិភោគបានក៏អាចប្រើប្រាស់បានហើយមិនទាមទារសំណងការទាមទាររង្វាន់ឬក៏ទាមទារការកោតសរសើរឡើយមានន័យថាគឺប្រើប្រាស់ទូទៅគ្រប់គ្នាអញ្ចឹងមនុស្សក៏ដូចគ្នាដែរត្រូវមានចិត្តល្អចេះជួយអ្នករតីហើយត្រូវមានសេចក្តីស្រឡាញ់ដូចជាព្រះយេស៊ូវបានស្រឡាញ់ដល់យើងទាំងអស់គ្នាផងដែរអរគុណច្រើននេះគឺជាចំណុចមេរៀនដែលយើងបានរៀនកាលពីសប្តាហ៍មុនត្រឡប់មកវិញនៅក្នុងថ្ងៃនេះគឺយើងនឹងបន្តមេរៀនរបស់យើងបន្តទៀតសូមអានចំណងជើងជាមួយលោកគ្រូបន្តទៀតដើម្បីឲ្យទាំងអស់គ្នាយើងងាយស្រួលក្នុងការដែលទទួលយកមេរៀនផងដែរតោះភាសាខ្មែរថ្នាក់ទី4សំណេរការពណ៌នាអំពីប្រយោជន៍នៃទឹកទំព័រ134យើងរៀនអំពីអីកាលហ្នឹងគឺយើងរៀនអំពីសំណេរសំណេរគឺជាការសរសេរសំណេរអ្វីការពណ៌នាអំពីប្រយោជន៍នៃទឹកបាទគេឲ្យយើងពណ៌នាអំពីប្រយោជន៍នៃទឹកទៀតហើយទឹកមានប្រយោជន៍អីខ្លះអូខេចង់ដឹងថាថ្ងៃនេះគឺយើងពណ៌នាអំពីទឹកអ្វីហើយយើងរៀនពណ៌នាអំពីទឹកហ្នឹងនៅកន្លែងណាទីកន្លែងណីហើយយើងនឹងមើលជាមួយលោកគ្រូទាំងអស់គ្នាអញ្ចឹងយើងមើលរូបភាពកូនតូចម្នាក់នេះគឺគាត់ប្រើប្រាស់ទឹកដើម្បីធ្វើការងូតដើម្បីសម្អាតរាងកាយរបស់យើងរួមទាំងលោកគ្រូរួមទាំងបងប្អូនអរគ្នាក៏យើងត្រូវការទឹកផងដែរបាទកុមារម្នាក់នេះគាត់ញ៉ាំទឹកបាទគាត់មានទឹកដើម្បីញ៉ាំអញ្ចឹងមានថាទឹកមានប្រយោជន៍ច្រើនមែនទែនងូតញ៉ាំលាងសម្អាតបោកគក់គ្រប់បែបយ៉ាងគឺត្រូវការទឹកអញ្ចឹងទឹកក៏យើងអាចយកប្រើប្រាស់ក្នុងការលាងបន្លែក្នុងការស្រោចបន្លែបានផងដែរនេះគឺជាទឹកដែលលោកគ្រូលើកខ្លីៗអំពីផលប្រយោជន៍របស់វាមិនថាមនុស្សមិនថាសត្វមិនថារុក្ខជាតិកាលណាដែលអត់មានទឹកគឺប្រៀបដូចជាគ្មានជីវិតឡើយយកឧទាហរណ៍ដូចជាដើមឈើអាទាំងអស់គ្នាយើងដាំបើសិនបើយើងដាំហើយយើងអត់ស្រោចទឹកទេប្រកបជាថ្ងៃក្តៅមកវានឹងក្រៀមស្វិតហើយរលួយងាប់ទៅប៉ុន្តែបើទាំងអស់គ្នាយើងយកទឹកទៅស្រោចហើយយើងព្យាយាមស្រោចទឹកទៀតស្រោចទៀតស្រោចទៀតពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យដើមឈើនោះមានន័យថាដុះរូតលាស់ល្អមែនទែនដូចទៅនឹងយើងអស់គ្នាដែរប្រសិនបើទាំងអស់គ្នាយើងគ្មានទឹកទេយើងអស់គ្នាពុំអាចនឹងរស់នៅលើផែនដីនេះបានឡើយភាសាអីបើគ្មានទឹកជីវិតយើងក៏គ្មានដូចគ្នាអូខេអញ្ចឹងមានន័យថាទឹកគឺស្រមោវិញគឺមានប្រយោជន៍មែនទែនអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងនឹងអានអំណានមួយតោះសូមអានជាមួយលោកគ្រូទាំងអស់គ្នាចូលអានអត្ថបទខាងក្រោមតើអត្ថបទនេះរៀបរាប់អំពីអ្វីខ្លះបាទគេឲ្យយើងធ្វើអីគេឲ្យយើងអានអត្ថបទខាងក្រោមនៅខាងក្រោមនេះយើងមានអត្ថបទមួយឲ្យបងប្អូនគ្នាអានតើអត្ថបទនឹងគេចង់និយាយរៀបរាប់អំពីអ្វីតាមពិតគឺចង់និយាយរៀបរាប់អំពីទឹកថាតើទឹកនោះមានប្រយោជន៍អ្វីខ្លះសម្រាប់ពួកគេតោះសូមចូលរួមហើយយើងមើលជាមួយលោកគ្រូទាំងអស់គ្នានៅពេលដែលលោកគ្រូអានចប់លោកគ្រូពណ៌នាចប់លោកគ្រូឲ្យបងប្អូនគ្នាឆ្លើយសំណួរឬក៏
ឲ្យទាំងអស់គ្នាសរសេរផងដែរអញ្ចឹងប្រយ័ត្នណាប្រយ័ត្នថាអូលោកគ្រូខ្ញុំអានជាងខ្ញុំអត់អីទេខ្ញុំគ្រាន់តែអានខ្ញុំគ្រាន់តែស្ដាប់ទៅបានទេលោកគ្រូគ្រាន់តែអានហ្នឹងអូខេអញ្ចឹងលោកគ្រូប្រាប់ហើយពេលដែលលោកគ្រូអានចប់លោកគ្រូមានកិច្ចការសម្រាប់ទាំងអស់គ្នាធ្វើអូខេអញ្ចឹងសូមទៀងទាត់ជាមួយលោកគ្រូទាំងអស់គ្នាខ្ញុំរស់នៅក្នុងភូមិមួយដែលស្ថិតនៅតាមមាត់ព្រែកមុខកំពូលព្រែកនេះផ្ដល់ទឹកសម្រាប់អ្នកភូមិប្រើប្រាស់សពបែបយ៉ាងពួកគេដងទឹកព្រែកយកទៅងូតបោកខោអាវដាំស្លោនិងផឹកក្រៅពីនេះព្រែកមុខកំពូលផ្ដល់ទឹកសម្រាប់ស្រោចបន្លែនិងសម្រាប់ធ្វើស្រែប្រាំងថែមទៀតព្រែកនេះបង្កលក្ខណៈងាយស្រួលដល់ការធ្វើដំណើរទៅមករបស់អ្នកភូមិមិនតែប៉ុណ្ណោះព្រែកនេះមានត្រីច្រើនប្រភេទដូចជាត្រីស្ពិនត្រីលិញត្រីឆ្អែកត្រីសណ្ដាយគេអាចរកត្រីលៀសនិងក្រុមនៅក្នុងព្រែកយកទៅធ្វើជាអាហារនិងលក់ទៀតផងរដូវសម្រក់នៅតាមមាត់ព្រែកអ្នកភូមិខ្ញុំដាំពោតដំឡូងសណ្ដែកដីបានផលណាស់ព្រែកនេះផ្ដល់ផលប្រយោជន៍ច្រើនយ៉ាងទើបអ្នកភូមិខ្ញុំខិតខំថែទឹកព្រែកឲ្យបានស្អាតជានិច្ចបាទនេះគឺជាអត្ថបទតែគេពណ៌នាអំពីព្រែកមុខកំពូលបាទព្រែកមុខកំពូលចូលគ្រូសំអានម្ដងទៀតហើយទាំងអស់គ្នាយើងយកចិត្តទុកដាក់ថាតើគាត់ពណ៌នាហើយមានអត្ថន័យយ៉ាងណានៅក្នុងសាច់អត្ថបទនេះអូខេអញ្ចឹងយើងមើលម្ដងទៀតណាខ្ញុំរស់នៅភូមិមួយដែលស្ថិតនៅតាមមាត់ព្រែកមុខកំពូលព្រែកនេះផ្ដល់ទឹកសម្រាប់អ្នកភូមិប្រើប្រាស់សពបែបយ៉ាងពួកគេដងទឹកព្រែកយកទៅងូតបោកខោអាវតាមស្លោនិងផឹកក្រៅពីនេះព្រែកមុខកំពូលផ្ដល់ទឹកសម្រាប់ស្រោចបន្លែនិងសម្រាប់ធ្វើស្រែប្រាំងទៀតផងព្រែកនេះបង្កលក្ខណៈងាយស្រួលដល់ការធ្វើដំណើរទៅមករបស់អ្នកភូមិមិនតែប៉ុណ្ណោះព្រែកនេះមានត្រីច្រើនប្រភេទដូចជាត្រីស្ពិនត្រីលិញត្រីក្អែកត្រីសណ្ដាយគេអាចរកត្រីលៀសនិងក្រុមនៅក្នុងព្រែកយកទៅធ្វើអាហារនិងលក់ទៀតផងរដូវសម្រក់នៅតាមមាត់ព្រែកអ្នកភូមិខ្ញុំដាំពោតដំឡូងសណ្ដែកដីបានផលណាស់ព្រែកនេះផ្ដល់ផលប្រយោជន៍ច្រើនយ៉ាងទើបអ្នកភូមិខ្ញុំខិតខំថែទឹកព្រែកឲ្យបានស្អាតជានិច្ចអរគុណនេះគឺជាការពណ៌នាអំពីប្រយោជន៍ប្រយោជន៍ទឹកគឺព្រែកនោះគឺឈ្មោះថាព្រែកមុខកំពូលគេបានពណ៌នាថានៅភូមិខ្ញុំស្ថិតនៅតាមមាត់ព្រែកអីមុខកំពូលចឹងមានថាភូមិគាត់ស្ថិតនៅតាមមាត់ព្រែកហើយព្រែករបស់គាត់ផ្ដល់ទឹកសម្រាប់អ្នកភូមិប្រើប្រាស់សពឲ្យបានអ្នកខ្លះយកទៅបោកខោអាវអ្នកខ្លះយកទៅដាំស្លោអ្នកខ្លះយកទៅចំអិនអាហារឬក៏ធ្វើអ្វីផ្សេងៗមានថាព្រែករបស់គាត់គឺមានទឹកល្អមែនទែនបន្ទាប់ទៀតក្រៅពីផឹកដាំស្លោហើយព្រែកហ្នឹងផ្ដល់អីគេឲ្យគាត់ស្រោចបន្លែគាត់ធ្វើស្រែចម្ការគាត់ដាំដំណាំងាយស្រួលហើយជាពិសេសគាត់អាចធ្វើស្រែប្រាំងបានទៀតមិនចាំបាច់តែខែវស្សាមានទឹកភ្លៀងច្រើនទេខែប្រាំងក៏គាត់អាចបូមហើយយកទៅបញ្ចូលនៅក្នុងស្រែរបស់គាត់ដែរហើយព្រែកនេះផ្ដល់លក្ខណៈងាយស្រួលក្នុងការដែលធ្វើដំណើរទៅមករបស់អ្នកភូមិផងដែរហើយមិនតែប៉ុណ្ណោះទៀតព្រែកនឹងមានត្រីច្រើនមែនទេមានត្រីស្ពិនត្រីក្អែកត្រីលិញច្រើនសម្រាប់ឲ្យអ្នកភូមិនេសាទហើយយកទៅចំអិនឬក៏យកទៅលក់ដើម្បីផ្គត់ផ្គង់ជីវភាពរបស់ពួកគាត់ហើយគេអាចរកបានត្រីគេអាចរកបានលៀសឬក៏ក្រុមនៅក្នុងព្រែកនោះទៀតដើម្បីយកទៅលក់ដើម្បីយកទៅចំអិនដើម្បីយកទៅធ្វើជាអាហារផ្សេងផ្សេងអញ្ចឹងមានថាព្រែករបស់គាត់កាលណាដែលមានទឹកស្អាតនៅក្នុងព្រែកនឹងអត់មានសំរាមអត់មានអ្វីៗដែលបង្កលក្ខណៈបំពុលនៅក្នុងទឹកនឹងទេធ្វើឲ្យទឹករបស់គាត់ស្អាតអ្នកភូមិប្រើប្រាស់បានច្រើនមានត្រីច្រើនមានក្រុមមានលៀសមានអ្វីផ្សេងផ្សេងអាចឲ្យពួកគាត់យកទៅបរិភពបានទៀតអញ្ចឹងមានថាទឹកគឺសំខាន់ហើយយើងក៏សំខាន់ដែរនៅពេលដែលយើងចង់ឲ្យទឹករបស់យើងស្អាតប្រើប្រាស់បានច្រើនដូចជាព្រែកមុខកំពូលគឺយើងត្រូវការថែរក្សាទឹកនឹងដែរអញ្ចឹងគាត់ប្រាប់ថានៅរដូវសម្រក់អ្នកព្រែកអ្នករស់នៅតាមមាត់ព្រែករបស់គាត់ហ្នឹងគាត់ដាំពោតអ្នកខាត់ដាំដំឡូងអ្នកខាត់ដាំសណ្ដែកដីគឺបានផលល្អមែនទែនតោះនេះបងប្អូនអូខេហើយទៀតគឺទឹកហ្នឹងផ្ដល់ផលប្រយោជន៍ណាហើយអ្នកភូមិរបស់គាត់ថែរក្សាមែនទែនអត់ហ៊ានបោះសំរាមអត់ហ៊ានបោះថង់ឬក៏ធូលីឬក៏បង្ហូរលូឬក៏យកគោឬក៏យកអ្វីទៅលាងនៅក្នុងទេគឺគេប្រើដោយការថែរក្សាអញ្ចឹងមានថាព្រែកនោះគឺល្អមែនទែនបើសិនជាមានព្រែកមួយហើយយើងអស់គ្នាយើងចូលរួមថែរក្សាប្រកបជាទឹកនោះមានប្រយោជន៍ដល់អ្នកជុំវិញព្រែកនោះទន្លេបើសិនជាទន្លេនោះមានជុំវិញនោះមានផ្ទះមានភូមិមានឃុំ
hay bơ sân chi tơ lê nú pô pên tơ đọ sầm rám pô pên tơ đọ ca sầm nọ rư cô lu rư cô ca bâng hô sêng sêng thu ơi nẹ phum chung vây nú mần ai trà prà bàn lão pơ tái tơi tơ vây bơ sân bơ prê rư cô tơ lê rư cô bâng nú pô pên tơ đọ tực đai sát đai khmien sầm rám đai khmien ca bâng hô lu rư cô ca liêng sát rư cô sát pi hanap sêng sêng thu ơi tực nú sát hơ nẹ phum ai chạy khi nếp ra bản thân tâm đồng rơi cả bọc quạt bản. Ní cứ chia ở vầy đài ở khi trong bọn nếp bình dụng bản thân cánh cung cân ọc nếp. Ta cung cân ọc nếp xâm rạp mê điên thay ta dương nâng ảnh vọt nhạc đuôi bản đạch. Ta dương nâng bọc cháu xâm rạp tâm bây ở bọn bốn nó không tử lê, không băng, không sát đài nơi chung bình tiếp vào dương đưa cô dương trong thay xa ở xa đôi chiếc bệnh một cung bụng đài nạp phương tử cả. Xôm ở ọc nếp dương kết bí xa ná hào dương nâng ảnh vọt chung bình lục tổng học này phong này. Ok, cái cá tên này thay này tổng học này dường mơ chung một lúc rưu tạm đồn. Tỏ, cái cá tên này thay này cứ cô nó khi trời cả sổ xe hay thử cả cực trơn tịch. Và tại sự khâm nào cũng cô nó khi chlát tổng học này ạ thuộc bạn. Ok, tỏ cho nè sổ xe ạ tập bót khlây mùi bó nè ni ông bí bảo giáo này bảo hộp tực nà mùi nè khôn nông phùm nè đòi pra ạ tập bót khẳng lửa nâng xùm nua khẳng kháu chi chùm nùi. Và cái áo dường sổ xe ạ tập bót khlây mùi nếu không phun vào dương đào ai từ lưỡi ăn tập bọt hàng lưỡi để dương ăn ăn hay là khu vực dồn mạnh nâng hơi nâng sùng nuôi hàng cào khi mình sùng nuôi chui su từ căn dương như còn là xe hay chói ở tẹt tông chúng mình đừng phun vào dương từ bàn này toàn là toàn cái bàn sùng nuôi dương mình chúng mình bám mũi ta nơi không phun nè mình tuần lễ đứng rứ break đai được tỉ bàn chẳng bao dương mình dương phải thác nơi không phun robot nhóm mình tuần lễ thì họ đi chơi tuần lễ nhưng xe tuần lễ mà bà stung như sai stung, bà prey như sai prey chứ mà. Tòa án bà ta ham bà đắt, tu copy anh ta bọt bọc kê khăn lưới cho mọi lục khu cứ ở trời thì nâu nâu lục khu ở đó ở phần tụ lào. Tiệt, bì ta stung rưu tuần lê prey nú miên chung mùa vầy. Bà ta tuần lê bà xanh chơi tuần lê con rụ nơi tuần lê nó chung mùa ấy. Thế cho prey chung mùa ấy được kê mà anh chứng cái phía thác prey một cổng bù chẳng tử. Chẳng bà không đọc nếu thiêu tuần lê sáp, tuần lê mê con, tuần lê chạm tầm mốc tuần lễ bà xã chẳng con chơi phép kê tới tam chung mua tuần lễ đại công con nó khi school chẳng từ bà bấng con chơi bấng ấy chẳng mạo tỏ bảy ta pro phục tức nụ miên pro giáo ở với khả ưu tiêu hô rồi chứ pra ngút sau đầm nam phương sài rồi cô đó trái ta tức nông đó pro giáo ấy khả chẳng ưu tiêu hô pro pro giáo cho cả sau đầm nam con sẽ sau đầm nam mau bà miên trái pro đó chứ pro giáo thích con sẽ trái rồi cô dân ai cho từ ngu rồi cô pra với xem tiết con sẽ xài mạo bà buồn ta nè bên chất nâng tuần lê tưng rưu prêch nụ đài rưu tê bù hòa vầy bà nhớ bên chất ọt hai bà ọt bên chất bù hòa vầy hai bà bên chất bù hòa vầy xong xa xe ở bàn trầm trời bà ta nè trời phô đôi mặt đấy đâm bây ơ bà phục tức nụ sát chuộp chí nịch bà dương thật phô đôi mặt đấy đâm bây ơ bà phục tức bà dương thật đôi chì tuần lê đôi chì băng chì tưng nâng sát chí nịch bê tha ọt miên xùm ram ọt miên ca xùm nọc xem xình ta dương thật phô nhầm mệt xong cháu hai xa xe đi bỏ bàn trầm trời nhà tập lọc mà lục rùa bình trong này xung nô khu bì xưa thà ta ăn tập bọt khăn lứa bọn là ni ông bì ở vầy ăn tập bọt khăn lứa đã lục hộp bàn ăn lục hộp bình dôi còn nó khăn ít kê bọn ni ông bì ở vầy xung cháu chiêu video được cô chi xung lên của bán nhà tập lọc mà lục rùa bình ốc côn xung là ca châu rùm riêng được không thèn ít xung không thà tập ọc ni dương toán hồi xung không thà ai xung xe bán trầm trời tư tam ở vầy đại dương ọc ni tụ bàn ốc côn dương ai xung rạp bán chúc khi mong kỳ tiết xung bì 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 xung